เวียดนามจับคลุนมนุษย์บุญแนะดำสันไดบันโดลีสารทิศกิมีดอกรุธนาตีกรงฮานอยทำไมเนี่ยญาทอเวียดนามจับคลุนมนุษย์บุญแนะในแคดญาอ่านปีบทสงสัยลุยด่าสารทิศกิมีดอกรุธนาดอลายุชีวิตระบอนเนี่ยบริโภคในขนมสันไดบันโดการนัวญาทอรับโอสันไดบันโดใบปอนปรามโรยเตาได้ลีสารทิศกิมีเตียงนูนี่จะสารทิศได้รถทัพพิบาลหามาน้อยปราจับตั้งปีชนำปีปอมมาไพบุญจนสงสัยทั้งนี้มีชมัวลูมันเหืองอายุ30 ปีชนำลูวันตรงอายุมาไพปรำใบชนำตรึงขะโดยอายุ35 ชนำ1 เวียงวันเหืองอายุมาไพปรำปีชนำពួកគេបើកទីតាំងសិប្បកម្មបណ្ដុះសណ្ដែកជាច្រើនកន្លែងនៅទីក្រុងវែងខេត្តញ៉ែអាតនេះបើតាមការស៊ើបអង្កេតរបស់សមត្ថកិច្ចតាមរយៈការវាយឆ្មល់របស់សមត្ថកិច្ចកាលពីថ្ងៃទី11 ខែមេសាសមត្ថកិច្ចរឹបអូសបានសណ្ដែកបណ្ដុះដែលលាយសារធាតុគីមីពុលនេះចំនួន25 តោនច្រកនៅក្នុងស្បោងផ្លាស្ទិកក្រៅពីនេះរឹបអូសបានសារធាតុគីមីឈ្មោះបងស៊ីលអាដេនីនឬ 6BAP ចំណូល25 លីត្រក្រុមអ្នកស៊ើបអង្កេតរកឃើញថាពួកឈ្មួញទាំងនេះបានលាយសារធាតុនេះ150 លីត្រចូលទៅក្នុងសណ្ដែកបណ្ដុះរួចជាស្រេចតាំងពីមុនពេលសមត្ថកិច្ចវាឆ្មក់ទៅទៀតបងស៊ីលអាដេនីនជាសារធាតុហាមឃាត់ព្រោះវាធ្វើឲ្យប៉ះពាល់សុខភាពរបស់អ្នកប្រើប្រាស់ធ្ងន់ធ្ងរណាស់ធ្វើឲ្យត្បៀតសរសៃសួតនិងស្លាប់បើសិនស្រូបយកសារធាតុនេះចូលទៅក្នុងខ្លួនច្រើនពេកនៅថ្ងៃវាឆ្មក់ចូលសិប្បកម្មនោះសមត្ថកិច្ចរកឃើញសណ្ដែកបណ្ដុះ25 តោនដែលលាយសារធាតុគីមីនេះជនសង្ស័យបានឆ្លើយសារភាពតាមត្រង់ថាខ្លួនបានប្រើប្រាស់សារធាតុនេះលាយជាមួយសណ្ដែកបណ្ដុះពិតមែនដើម្បីធ្វើឲ្យសណ្ដែកមានពណ៌សល្អនិងមើលទៅឃើញថ្លោះល្អធ្វើឲ្យអតិថិជនញ៉ាំទៅយ៉ាងឆ្ងាញ់មាត់ពួកគេអះអាងថាសណ្ដែកបណ្ដុះតតែបែបហ្នឹងទើបលក់ដាច់អាជ្ញាធរនឹងបើកការស៊ើបអង្កេតដ៏ទូលំទូលាយព្រោះសំណុំរឿងនេះនៅវែងឆ្ងាយតទៅទៀតនេះបើតាមការផ្សាយរបស់គេហទំព័រវៀតណាម Express